សូមគោរពប្រិយមិត្តទូរទស្សនិកជនសូមជម្រាបថាក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះអគ្គស្នងការដ្ឋាននគរបាលជាតិនឹងបានធ្វើការណែនាំដល់ស្នងការដ្ឋាននគរបាលរាជធានីខេត្តអំពីការរៀបចំផែនការសម្រាប់ការពារសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពដល់ពិធីបុណ្យភ្ជុំនេះដែលឡែកសម្រាប់ព្រះរាជធានីភ្នំពេញវិញអគ្គស្នងការដ្ឋាននគរបាលជាតិបានជំរុញឲ្យកងកម្លាំងនគរបាលចរាចរណ៍ផ្លូវគោកគឺខិតខំរៀបចំសណ្ដាប់ធ្នាប់ចរាចរណ៍នៅតាមដងផ្លូវចេញចូលរាជធានីឲ្យមានសណ្ដាប់ធ្នាប់ល្អប្រសើរពិសេសគឺជៀសផុតពីការកកស្ទះនិងពីគ្រោះថ្នាក់ចរាចរណ៍ដែលអាចកើតមានឡើងក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះសូមជម្រាបជូនថានៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះឆ្នាំកន្លងទៅគឺឆ្នាំ2013រយៈពេល3ថ្ងៃគឺមានគ្រោះថ្នាក់កើតឡើងគឺចំនួន65លើកហើយបណ្ដាលឲ្យស្លាប់ចំនួន24នាក់ហើយរបួសចំនួន169នាក់នៅទូទាំងប្រទេសបើប្រៀបធៀបជាមួយរយៈពេលដូចគ្នាក្នុងរយៈពេលភ្ជុំនេះឆ្នាំ2012គឺចំនួនគ្រោះថ្នាក់គឺថយ6លើកហើយចំនួនស្លាប់គឺថយ2នាក់ប៉ុន្តែចំនួនរបួសគឺកើន30នាក់បាទដូច្នេះគឺនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌអគ្គស្នងការដ្ឋាននគរបាលជាតិបានព្យាករទុកថាក្នុងពិធីបុណ្យភ្ជុំបិណ្ឌក៏ដូចជាពិធីបុណ្យនានាទី1គឺនឹងមានកំណើននៃការធ្វើចរាចរណ៍ទី2គឺកំណើននៃការកកស្ទះហើយបញ្ហាទី3គឺកំណើននៃគ្រោះថ្នាក់ចរាចរណ៍ដូចនេះគឺអគ្គស្នងការដ្ឋាននគរបាលជាតិបានខិតខំរៀបចំផែនការនិងប្រមូលផ្ដុំកម្លាំងនគរបាលចរាចរណ៍ទូទាំងប្រទេសឲ្យបំពេញការងារនៅក្នុងឱកាសពិធីបុណ្យនេះនៅការរៀបចំសណ្ដាប់ធ្នាប់ចរាចរណ៍និងការពារសុវត្ថិភាពតាមកន្លែងប្រពៃពិធីជាដើមដោយឡែកនៅរាជធានីភ្នំពេញគឺនឹងបង្កើនការរៀបចំសណ្ដាប់ធ្នាប់ដោះស្រាយការកកស្ទះនៅតាមច្រកចូលរាជធានីភ្នំពេញសូមបញ្ជាក់ថារាល់ពិធីបុណ្យការចេញចូលនៅក្នុងរាជធានីភ្នំពេញគឺតែងតែមានការកកស្ទះព្រោះថាការកកស្ទះនេះវាកើតឡើងមកពីមូលហេតុជាច្រើនទី1គឺកំណើនយានយន្តខុសប្រក្រតីសូមបញ្ជាក់ថារាជធានីភ្នំពេញគឺមានយានយន្តប្រមាណជា300,000រថយន្តហើយនឹងម៉ូតូប្រមាណជា700,000គ្រឿងអញ្ចឹងគឺប្រសិនបើយានយន្តទាំងនេះត្រូវបានចេញដំណើរព្រមព្រៀងគ្នាគឺផ្លូវថ្នល់របស់យើងមិនអាចផ្ទុកបានអស់ទេដូច្នេះវាមានកន្លែងខ្លះដែលត្រូវមានការកកស្ទះហើយកន្លែងខ្លះដែលត្រូវធ្វើចរាចរណ៍យឺតបាទយឺតទៀមទីឲ្យមានការរៀបចំសណ្ដាប់ធ្នាប់ទើបបានដំណើរការបានល្អបញ្ហាមូលហេតុកកស្ទះទី2គឺការមិនគោរពច្បាប់មិនប្រកាន់ស្ដាំគឺរំលោភទៅលើគំនុះសញ្ញាចរាចរណ៍ផ្លាកសញ្ញាចរាចរណ៍ជាដើមឡើយហើយបញ្ហាទី3គឺការមានកើតឡើងនៅបញ្ហាជាយថាហេតុដូចជាគ្រោះថ្នាក់ចរាចរណ៍ឬក៏ឡានខូចអីជាដើមឡើយបញ្ហាមួយទៀតដែលជាបញ្ហាសំខាន់នោះគឺការប្រើប្រាស់ផ្លូវថ្នល់មិនត្រឹមត្រូវនៅពិសេសគឺនៅកេមផ្លូវនៅជាយផ្លូវនៅចំណែកនៃចំណីផ្លូវជាដើមអញ្ចឹងគឺមានការលក់ដូរមានការចតឬក៏មានការដាក់តាំងអ្វីផ្សេងៗដែលបណ្ដាលឲ្យស្ទះចរាចរណ៍មកលើទ្រង់ផ្លូវនេះនេះជាបញ្ហាមួយបញ្ហាប្រឈមដែលយើងត្រូវដោះស្រាយមួយវិញទៀតគឺការមិនយោគយល់អធ្យាស្រ័យពិសេសនៅផ្លូវបត់ផ្លូវបត់នេះគឺផ្លូវបត់ខ្លះមិនមានសញ្ញាចរាចរណ៍មិនមានភ្លើងសញ្ញាអញ្ចឹងគឺការបត់
យើងត្រូវតែយកយល់អធិស្ឋៃគឺថាឲ្យអ្នកណាមកមុនហើយអ្នកមកមុនហ្នឹងគឺថាត្រូវតែពិនិត្យថាគួរអនុញ្ញាតឲ្យអ្នកខាងនេះទៅផងមិនមែនថាមកចេះបន្តទុយគ្នាមិនឲ្យមកខាងទៀតឆ្លងបានទេដូច្នេះគឺកន្លែងនេះក៏មានការកកស្ទះដោយខ្វះការយោគយល់អធិស្ឋៃដែរជាសំណុំពររបស់សមាជិកក្នុងឱកាសពិធីបុណ្យជុំនេះគឺយើងខ្ញុំជាបឋមគឺសូមកោតសរសើរចំពោះការចូលរួមគ្រប់ប្របត្តិច្បាប់របស់អ្នកបើកបរប្រើប្រាស់ផ្លូវគ្រប់រូបភាគច្រើនគឺបានអនុវត្តត្រឹមត្រូវល្អមានការទី1គឺគោរពច្បាប់ទី2ការយកយល់អធិស្ឋៃក្នុងការបើកបរហើយទី3គឺការយកចិត្តទុកដាក់ជានិច្ចក្នុងការបើកបរនេះជាបញ្ហាមួយដែលចូលរួមក្នុងការរៀបចំស្ដាប់ធ្នាប់សុវត្ថិភាពចរាចរណ៍បានអបអរសាទរទី2គឺសូមសម្ដែងនូវការកោតសរសើរចំពោះកិច្ចសហការរបស់កងកម្លាំងរាជអាវុធហត្ថជាតិដែលបានចូលរួមជាមួយនគរបាលចរាចរណ៍បានដោះស្រាយនៅស្ដាប់ធ្នាប់ចរាចរណ៍នេះយ៉ាងសកម្មនៅគ្រប់កន្លែងទាំងអស់ពិសេសនៅកន្លែងដែលជាគោលដៅនៃការកកស្ទះហើយទី3ក៏សូមកោតសរសើរដល់ប្រព័ន្ធព័ត៌មានទូទាស់វិទ្យុដែលបានខំផ្សព្វផ្សាយអប់រំដល់សាធារណជនឲ្យយល់ដឹងនិងចូលរួមគោរពប្រតិបត្តិច្បាប់ចរាចរណ៍ផ្លូវគោកជាមួយនេះក៏យើងខ្ញុំស្នើសុំឲ្យមានបញ្ហាទី1គឺការបើកបរដែលគោរពប្រតិបត្តិច្បាប់គឺបើកបរដោយគេហៅថាត្រឹមត្រូវប្រកាន់ស្ដាំបើកបរដោយតម្រង់ជាជួរនៅតាមទិសជាសិទ្ធិរបស់ខ្លួនមិនចេញមិនរំលោភលើផ្លាកសញ្ញាឬគំនុកសញ្ញាទៅលើសិទ្ធិអ្នកដតីដែលបណ្ដាលឲ្យមានការកកស្ទះបញ្ហាទី2គឺការគោរពអំពីល្បឿននិងការមិនបើកបរស្ថិតនៅក្រោមជាតិស្វាំងបាទបញ្ហានេះគឺសំខាន់ណាស់ដែលពិធីបុណ្យនានាតែងតែមានកើតគ្រោះថ្នាក់ដោយសារបញ្ហាស្វាំងនេះក៏ច្រើនផងដែរបញ្ហាមួយទៀតគឺការដឹកជញ្ជូនលើសចំណុះបាទដឹកមនុស្សលើដំបូលលើអីពិសេសគឺយានដឹកបញ្ជូនអាជីវកម្មបាទដែលរ៉ូស៊ីប្រកបរបរដឹកបញ្ជូននេះគឺតែងតែពេលពិធីបុណ្យផ្សេងៗហ្នឹងដឹកលើកំណត់នេះក៏ជាបញ្ហាប្រឈមមួយដែលនាំឲ្យមានគ្រោះថ្នាក់ហើយនឹងបញ្ហាផ្សេងៗទៀតគឺក្នុងនោះក៏មានការយកយល់អធិស្ឋៃនិងការបើកបរដោយយកចិត្តទុកដាក់ជានិច្ចបាទសូមអរគុណ